គឺជាគ្រោះហើយក៏ជាលាភដែរកុំគិតពីបញ្ហានៅក្នុងដំណើរជីវិតរបស់មនុស្សគ្រប់រូបតែងតែជួបប្រទះបញ្ហាគ្មានជនណាគេចផុតឡើយយើងអាចដើរគេចចេញពីបញ្ហាមួយបានមួយគ្រាប៉ុន្តែมันអាចគេចចេញបានជារៀងរហូតនោះទេវាលែងតែយើងរត់ចោលស្រុកឬរត់ចោលកន្លែងធ្វើការតែយើងនៅតែជួបបញ្ហាថ្មីមួយទៀតជាក់ជាពុំខានឡើយមនុស្សបរាជ័យតែងតែដើរគេចចេញពីបញ្ហាចំណែកមនុស្សជោគជ័យតែងតែដើរចូលនិងកម្ចាត់បញ្ហារឿងនិទានបុរសនិងកម្ពូតបន្លាមានបុរសម្នាក់តែងតែដើរទៅមើលស្រែជារៀងរាល់ថ្ងៃនៅតាមភ្លឺស្រែដែលកាត់ដាននោះមានបន្លាមួយដើមបានដុះចេញពន្លកមកប៉ុន្តែបុរសនោះមិនដែលអើពើនឹងបន្លានោះម្ដងណាឡើយកាត់តែងតែដើរហោះទៅហោះមកកាត់បណ្ដោយឲ្យបន្លានោះដុះលូតលាស់ធំធាត់ទៅជាកម្ពូតបន្លាមួយនៅពេលនេះវាបានទៅផ្លូវកាត់ដើរទៅមុខមិនរួចកិតក៏សុកចិត្តដើរជៀសកម្ពូតបន្លានោះដោយមិនខ្ចីអើពើកັບឆ្កាផ្ដាច់ឬផ្ដាច់គល់នៃបញ្ហា